វាមិនជាក្លិនស្អុយអីឲ្យវានេះទេវាគ្រាន់តែជាក្លិនអេស្អាបហ្នឹងថាណាអេស្អាបហ្នឹងហើយហ្នឹងហើយដូចជាខ្ទុះដូចជាឈាមដូចជាទឹករំអិលទឹកម៉ូតអីធំស្អាបដូចយើងវះពោះត្រីអីចឹងធំស្អាបធំអីចឹងដូចយើងវះពោះពោះត្រីស្អុយអីចឹងទៅក្លិនវាមិនល្អតែចាំតែយើងឃើញថាវាមានត្រឹមតែការ32ចុងក្រោយមានត្រឹមតែការហើយការនោះវាកើតឡើងហើយក៏លត់ទៅវិញអស់ទៅសូនទៅបែកគ្នាទៅអាណាធិបដីទៅដល់ធិបដីអាណាធិបទឹកទៅដល់ធិបទឹកអាណាភ្លើងទៅភ្លើងខ្យល់ទៅខ្យល់អត់មានអីទៅវិញនេះវាចឹងអញ្ចឹងមិនយើងឃើញអ្នកស្លាប់ឃើញមានអីរឹងស្ដោបដែរបាត់បងអស់ក្តៅក៏លេងមានក្តៅអីអស់លេងដូចជាកង្កត់អស់មួយចឹងទីផុតទៅវាបាយឆ្លៀយលុតអស់ទៅទីផុតតាទាំងសក់ទាំងអីអស់ទៅទៀតគេយកទៅបោជាទៅបំគេឲ្យចាំងទុកឆែខ្ទេចអស់ទៀតចឹងទុកយូរណាស់ណីហើយតែណីសំបីថាជឿថាតកប់ម្ដងក៏ចាំងដែរទុកនោះណាទៅជាថែមដែរអស់ទៅសុខទៅវាមានអីគេនេះអាហ្នឹងតែជាសុភាវៈពិតមួយដែលយើងឃើញថាកាយហ្នឹងវាមានត្រង់តែកាយកើតឡើងក៏វានេះទៅវិញអស់ទៅសុំទៅអញ្ចឹងបានសតបដ្ឋានក្នុងហ្នឹងក៏បានពេញបរិបូរអង្គនៃរូបឈានក៏កើតឡើងចំណៅអបណាចិត្តក៏កើតឡើងអស់នេះមិនប៉ុន្តែវិញ្ញាណយើងចេញទៅវិញ្ញាណវានៅពេលណាដែលយើងបានចម្រើនអញ្ចឹងវាជាកុសលវិបាកមួយនៅពេលណាដែលយើងចម្រើនដល់ក្នុងលំដាប់កុសលណានៅពេលណារូបរាងកាយបែកធ្លាយទៅដល់អំណាចកុសលហ្នឹងវាតតែងទៅជាកុសលវិបាកទៅការប្រតិសន្ធិក្នុងភពណាមួយដល់ពុំពួកហ្នឹងអញ្ចឹងណាបើសិនជាអំណាចនៃកុសលចិត្តរបស់យើងវាអាចឡើងទៅឈានទៅដល់លំដាប់នៃលោកុត្តរៈអាចលះកិលេសក្នុងបច្ចុប្បន្ននឹងបានអស់ជីវិតទៅដែលយើងអាចសម្រេចនូវសោតាឬក៏សក្តិអនាគីឲ្យបានអានោះទៅសំចតនៅក្នុងព្រហ្មលោកឬក៏ឋានទេវលោកសួគ៌មួយជាន់ណាមួយចឹងទៅនៅពេលនោះគឺឧបនិស្ស័យរបស់យើងសន្សំចាស់ខ្លាទៅដល់ទីផុតពីយើងអស់ដាច់ជាសមុជ្ឈេទទៅគឺយើងទៅកាន់ទីបរមសពព្រះនិព្វានទាំងឡាយចុះនិយាយយើងបែកឃ្លៀងហ្នឹងគុំហ្នឹងតែឃ្លៀងហើយចាប់កើតទៅហើមឡើងវិញហ្នឹងលឿនដូចគ្នាចឹងហ៎បាទបែកគ្នាហើយចាប់បដិសន្ធិភ្លាមអើដូចគ្នាអញ្ចឹងអឺនៅក្នុងអញ្ចឹងបានតែរឿងហ្នឹងវាមានលក្ខណៈពិសេសអ្នកខ្លះគេអត់គិតថាស្លាប់ភ្លាមកើតភ្លាមមានអ្នកខ្លះគេថាអពលងាយខ្លះគេថានៅវល់វល់អូកន្លែងចាប់ឈៀនតោះធ្វើចាប់យូរហ្នឹងវល់វល់ក៏ទៅយ៉ាងហ្នឹងដែរប៉ុន្តែក្នុងគណៈចិត្តដែលរលត់ក្នុងសម័យកាលហ្នឹងហើយគឺទៅកើតភ្លាមទៀតដូចខ្យល់ទៅរលត់ទៅហើយទៅកើតទៀតទៅកើតទៀតទៅរយរលត់ភ្លាមកើតភ្លាមទៅរយតាក៏បានលឿនដែរទៅតាមតោតាមសោមេតោតោអាផ្លឹកផ្លងតោស្អីស្អីចឹងនៅពេលណាដែលសតិយើងវារលត់ដូចជាចិត្តរបស់យើងដែលវារលត់ទៅវាកើតវិញរលត់ទៅកើតវិញគ្រប់គណៈចិត្តនៅក្នុងពេលដែលយើងដូចជាយើងចម្រើនខ្យល់ចម្រើនខ្យល់នៅពេលណាដែលខ្យល់នឹងវាឡើងផុតទៅចេញទៅមិនចូលមកវិញទៀត
ចេញទៅចូលមកវិញទៀតវាបន្តគ្នាចឹងបន្តអាវិញ្ញាណរបស់យើងហ្នឹងនៅពេលណាដែលរលត់អំពីរាងកាយនេះវាបន្តទៅភពផ្សេងទៀតតែតាំងតើបើថាកើតដោយកុសលទៅកើតជាទេវតាទៅកើតជាទេវតាបើសិនជាអកុសលដែលមានក្នុងសណ្ឋានចិត្តធ្វើអាក្រក់ចឹងទៅកើតនរកប្រាតសុរកាយទេឆានចឹងយើងព្រាមព្រាមនោះឧបមាថាបើយើងបែកគ្នាយើងនៅក្នុងទាំងហើយយកមាននឹកឃើញទាំងអស់នឹកឃើញដល់ក្នុងទាំងហើយបែកគ្នាចូលមិនទៅណាបើអត់មាននឹកឃើញអីនឹកអូអាហ្នឹងទៅទេវលោកអត់មាននឹកឃើញអីមើលទាំងហើយរហូតស្ងប់នៅក្នុងទាំងហើយអូអញ្ចឹងអាស្ងប់ក្នុងដង្ហើមនោះវាមិនអត់អីទេវាមានកសល់ក្នុងហ្នឹងស្រាច់ហើយបើសិនជាអត់មានកសល់ទេយើងអត់អាចតោងដង្ហើមនោះបានមិនចឹងនៅពេលណាដែលយើងអត់តន់បានចិត្តស្ងប់អត់តន់បានអង្គល់ចិត្តនៅពេលណាយើងចាប់អង្គុយចិត្តយើងអត់នឹងឯងមិនចឹងតែគិតនេះគិតនោះគិតនេះគិតនោះជាប់ជំពាក់អារម្មណ៍នេះអារម្មណ៍នោះចាស់អត់មូលទេដល់តែឥឡូវយើងមូលអារម្មណ៍ដែលគិតនេះគិតនោះនៅពេលដាក់ចិត្តគឺយើងអត់មានគិតអីទាំងអស់ពេលនេះនៅពេលអាអត់គិតអីនឹងហើយវាជាទូកុសលសត្វសាទមកនឹងអញ្ចឹងអញ្ចឹងដល់ចិត្តស្លាប់មើលទៅខាងមកហើយមិនបាច់ទៅណាប្រុងទៅក្នុងទៅខាងពុតបានអាប់នៅក្នុងពេលដែលចិត្តស្លាប់យើងធ្លាប់ចម្រើនស្រួលដាក់ចិត្តមកក្នុងខ្យល់ក្នុងខ្យល់ទៅស្រំស្រួលដូចដេកលក់ឲ្យនៅពួកដល់ដល់ទៅបានអាប់វិញ្ញាណមកឆ្លប់មែនតើណាអានឹងដល់ដល់ក្លឹបទៅជាមួយដូចគ្នាចឹងក្លឹបឡើងអាសេចក្តីស្លាប់ហ្នឹងគេនៅតែកណ្ដាលចំបងហ្នឹងក្លឹបសេចក្តីស្លាប់ហ្នឹងដូចខ្យល់ញាជាបានចឹងទៅតាមលំដាប់ដូចគ្នាចឹងទីបំផុតទៅគឺរលត់ស្រុបទៅចឹងមកដូចគ្នាចឹងវិញ្ញាណហ្នឹងស្រុបទៅបរិសន្ធិក្លឹបមួយទៀតត្រឡាច់ធៀបអញ្ចឹងនៅពេលណាដែលយើងដឹងថាជីវិតរបស់យើងចង់ក្រោយគឺយើងបានធោះយើងចូលទៅតាមលំដាប់ហ្នឹងទៅចូលឲ្យនឹងនឹកនឹងក្នុងហើយនៅហ្នឹងទៅតោងទៅខ្សោលហ្នឹងទៅតាមលំដាប់ទៅតិចដល់ពេលជាស្លាប់គឺរលត់ទៅយើងទៅធោះនេះរលត់ទៅនៅពេលដែលយើងកំពុងបដិបត្តិប៉ុន្តែយើងឈប់វិបត្តិបាត់ធម្មតាវិញប៉ុន្តែដល់ទៅពេលដង្ហើមយើងដែលពេលដល់ទីបំផុតស្លាប់រលត់ទៅហើយអត់មកវិញទេគឺវិញ្ញាណនឹងចេញចាររាងកាយបដិសន្ធិភពថ្មីទៀតហ្នឹងចូលនៅក្នុងដង្ហើមកើតទៀតអត់ទេនៅក្នុងដង្ហើមក៏ដោយដែលយើងគិតក្នុងដង្ហើមនឹងក៏ដោយប៉ុន្តែរឿងអស់ជីវិតនឹងចម្រើនធម៌អន្ទ្រីបែកធ្លាយស្លាប់អូបែកធ្លាយបែកធ្លាយប៉ុន្តែយើងស្លាប់ដល់យើងនេះអត់ធ្លាយអត់បែកទេបងណាអត់ធ្លាយចောင်းអត់បែកទេបងទៅមកដល់និយាយថាមិនថាយើងតាមខ្យល់ហើយចិត្តដាច់ខ្យល់ហើយលត់ហើយវាមកវិញអត់ទេតែវាទៅផុតប៉ុន្តែយើងអារម្មណ៍យើងនៅក្នុងដង្ហើមដូចតែយើងសមាធិយើងមកទៅក្នុងនឹងយើងកំអល់ចេញទៅណាយើងនៅក្នុងនឹងមកជាប់រហូតដល់ដាច់ខ្យល់អញ្ចឹងទៅស្គាល់ជាកំអល់ទៅវល់វាទៅណានឹកក្នុងខ្យល់នឹងទៅកំអល់ទៅត្រង់ត្រូវហ្នឹងហើយនៅពេលហ្នឹងដល់លត់ទៅគឺយើងចានាចានាថាម៉េចចានាត្រៃលក្ខខត3ឃើញថាបើរូបនឹងមិនទៀងរូបនឹងជាទុករូបនឹងមិនមែនបោះខ្លួនឯងកើតក៏របស់វាស្លាប់ក៏របស់វាទៅយើងតោងតែក្នុងខ្សោមហ្នឹងទៅហើយអារម្មណ៍គិតថាអាចចាំទុកខាងតាបានចាអារម្មណ៍តោងក្នុងខ្សោយកខ្សោហ្នឹងមកពិចារណាអនិច្ចំទុកខាងណតាចាណាក្នុងខ្សោហ្នឹងណាបើសិនជាយើងមិនពិចារណាក្នុងខ្សោទេវាជារូបាវចរៈកសលមួយដែលយើងតោងនៅក្នុងរូបឈានពួកខ្យល់ហ្នឹងក៏ជាលំដាប់នៃរូបឈានដែរនៅពេលណាដែលយើងបានតាំងអបនាសុខ
នៅក្នុងខ្យល់ហ្នឹងណាมันងាករេទៅណាខណៈចិត្តរបស់យើងហ្នឹងជាខណៈចិត្តដែលអបណាហ្នឹងគឺជាទួបឋមឈានតោងជាទួបឋមឈានពេញដល់ជាទួបឋមឈានពេញវាជាលំដាប់នៃរូបាវចរៈកុសលអញ្ចឹងនៅពេលណាដែលដាច់ខ្យល់លុតទៅប្រទេសសន្ធិនៅក្នុងព្រំលោកតែព្រំលោកព្រោះរូបាវចរៈកុសលគឺតតែជាកុសលវិបាកមួយឲ្យទៅកើតនៅក្នុងព្រំលោកហើយបើទៅព្រំលោកយូរយូរកាប់ហបកាប់អញ្ចឹងយូរមែនទែនជាទូទៅអ្នកដែលប្រាថ្នាសាងបុណ្យកុសលសាងបារមីសម្រាប់ជួបប្រពន្ធឬក៏សម្រាប់ទៅព្រះនិព្វានឆាប់ក៏អត់ទៅព្រមព្រមអាយុហបកាប់យូរអត់ទៅទេទៅមិនទាន់ព្រះស្អាមេត្រីទៀតបើចង់តាន់ព្រះស្អាមេត្រីនៅទឹមទេវលោកនៅទឹមទេវលោកយើងធ្វើម៉េចផ្ដាច់ផ្ដាច់ចរន្តផ្ដាច់ចរន្តណាបច្ចរន្តព្រមលោកចេញមកយកនៅឋានសួគ៌6ជាន់ក្នុងឋានណាមួយបើអំណាចកសលផលយើងប៉ុណ្ណេះបានគឺយើងអាចដាក់ចិត្តរបស់យើងទៅកាឋានណាមួយក៏បានដែរចាំដាក់ចិត្តយ៉ាងម៉េចទៅបើយើងស្លាប់មើលទៅហើយយើងអតិថានដល់អំណាចកសលរបស់យើងសុំឲ្យទៅកើតទៅក្នុងឋាននេះពេលដែលខ្ញុំស្លាប់អតិថានបែកអីបែកអត់ទឹកថាននៅក្នុងអារម្មណ៍បែកតំកល់ចិត្តតំកល់ចិត្តហើយប្រឡែងទៅចិត្តផ្ដោតលែងចិត្តទៅចិត្តផ្ដោតទៅចិត្តផ្ដោតទៅណាដូចយើងផ្ដោតមកអាការៈ32យើងផ្ដោតទៅមើលហ្នឹងមើលអីជាប់ប៉ុណ្ណឹងមើលអីជាប់ប៉ុណ្ណឹងនៅពេលហ្នឹងគឺយើងដាក់ចិត្តក្នុងខ្យល់ប៉ុន្តែចិត្តយើងពិចារណាក្នុងធោះហើយគឺយើងជីវិតចុងក្រោយគឺយើងផ្ដោតទៅភពហ្នឹងអញ្ចឹងយើងផ្ដោតទៅភពអញ្ចឹងល្អដែរគេខ្លាចថាយើងលប់លប់អីចឹងអត់ទេយើងមិនស្គាល់អានេះនិយាយពីគណៈចិត្តដែលយើងមិនតន់ដល់ត្រូវគឺព្រះនិព្វានបើដល់ត្រូវព្រះនិព្វានលោកឈប់គិតអីទៅហើយយើងនេះបានន័យថាដូចថាយើងធ្វើដំណើរទៅដូចថានៅបរាំងអញ្ចឹងវាមិនមែនជើងយន្តហោះឡើងបាច់ទៅដល់បរាំងភ្លាមទេមិនមែនដំណើរសំចតនៅប្រទេសណាមួយនៅកណ្ដាលផ្លូវអញ្ចឹងឯងមិនទៅដល់ប្រទេសបរាំងឥឡូវទៅប្រទេសបារាំងថាចំណាយពេលប្រហែលម៉ោង1ខ្មែរទៅពី10ម៉ោងទៅត្រង់ឬក៏អត់ទេណ៎ឃើញទេអញ្ចឹងមុនទៅដល់មកទៅប្រើពេលវេលាពីខ្មែរទៅសញ្ចតនៅណាសិង្ហបុរីឬក៏នៅប្រទេសថៃហើយនៅចាំនៅនឹងតម្រាំដល់ពេលវេលាជើងយន្តហោះដែលត្រូវទៅបន្តទៀតទើបទៅដល់បានហើយយើងតែចង់ទៅព្រះនិព្វានហ្នឹងមិនមែនទៅត្រង់ថ្លុយភ្លាមដល់អញ្ចឹងទេដូចជាចំណត់នៅឋានហ្នឹងហើយឋានសួគ៌ហ្នឹងគឺជាចំណត់របស់អ្នកធ្វើកុសលដើម្បីទៅរកព្រះនិព្វានអត់តន់ដល់ទេប៉ុន្តែទៅសំចតនៅហ្នឹងសិនអញ្ចឹងណាហ្នឹងនិយាយអញ្ចឹងឆាប់យល់ជាងណាអញ្ចឹងអរមាថាបើយើងកម្មមានកម្មមានទីអីប៉ុន្តែបើពេលយើងចិត្តដាច់ចោលយើងដឹកនោះស្ងប់ក្នុងទាំងហើមប៉ុន្តែយើងចង់ធ្វើសំចតសម្លឹកនៅណានោះជាបើយើងកម្មពីមកណោមតាន់ជ្រះសមៈអានឹងទៅឯណាវិញតែមានទៅគិតរឿងអីហ្នឹងទៀតអត់មកគិតទេកុំគិតសំខាន់គឺចិត្តហ្នឹងគឺឲ្យនៅក្នុងកម្មខានទៀតតែនៅក្នុងហ្នឹងតម្កល់ចិត្តនៅក្នុងហ្នឹងនឹងបានអត់គិតអីអត់មានឯណាអកុសលណាឲ្យកម្មយើងបានវាផ្ដាច់ចោលហ្មងវាជាឧបឃាតកកម្មមួយបានន័យថាក្នុងសម័យកាលណាដែលយើងតោងយកនៅកសលមកជាអារម្មណ៍កសលធម៌វាតាំងក្នុងសណ្ឋានចិត្តរបស់យើងវាផ្ដាច់វាផ្ដាច់អាបាបកម្មរបស់យើងគឺសង្កត់ទុកហ្មងអត់ឲ្យងើបទេនៅពេលណាដែលយើងលះបង់
នៅការតម្កល់ចិត្តមមនៅក្នុងសមាធិយើងទៅតោងយកអាភិបជាប់ជំពាក់ទាំងអស់ហ្នឹងអាភិបជំពាក់វាកើតឡើងវារុញរុញទៅវិញអកុសលរបស់យើងឲ្យចុះទៅវិញអញ្ចឹងវាខ្លាំងណាស់អាចិត្តជាប់ជំពាក់ហ្នឹងវិញនៅពេលណាដៃខ្យល់ហ្នឹងអត់ទៅទេវលោកទេទៅក្រុមវិញទៅក្រុមទៅកម្មសោចកម្មអូអញ្ចឹងបាននៅក្នុងពេលហ្នឹងអញ្ចឹងបានអ្នកដែលចិត្តផុតក៏អត់ឲ្យគិតអីអញ្ចឹងបានពេលខ្លះអាចារ្យគេឲ្យធေါ်អីដើម្បីទាញចិត្តមកឲ្យគិតអីផ្សេងហើយយើងនេះមកអាចារ្យណាមកឲ្យធေါ်ទេធေါ်យើងជាអាចារ្យយើងស្រាប់ទៅហើយនៅធေါ်ធေါ်ចម្បានពេញខ្លួនហើយគ្មានតែបាញ់ណាមកប្រាប់ផ្លូវយើងទេគឺយើងដឹងពេលគឺរៀបស្រេចព្រះអង្គជួយយើងមានកម្មពីប្រសិនតែអង្គមកថាភេកខុសចុះទៅក្រៅហើយធ្វើមិនយើងបានឡើងទៅលើវិញមកទៅនរោបាត់ហើយកាលណាបាត់ហើយតែហ្នឹងដល់អស់ផលឡើងសិនបានទៅទៅវិញបានឡើងលើវិញអូអញ្ចឹងទៅសល់កម្មពីនោះទៅឡើងលើយ៉ាងណាគឺឡើងលើអស់នេះទៅអញ្ចឹងហើយបានឲ្យត្រូវធ្វើចិត្តហើយការទប់រឿងអកុសលទាំងអស់នោះបានអត់មានអីគឺរឿងសមាធិហ្នឹងទេសមាធិនឹងគឺអាចសង្កត់គ្រប់នៅបានឲ្យតែធ្វើចិត្តបានដូចអង្គុយធាត់តាំងសុខចិត្តនឹងនឹកស្ងប់នឹកស្ងប់តែប៉ុណ្ណឹងអាចទប់បានអញ្ចឹងហើយតែស្មាននិយាយមិញអញ្ចឹងនៅពេលណាដែលយើងតោងយកតែខ្យល់ហ្នឹងទេតោងយកតែកម្មដ្ឋានយើងទេយើងអាចបានពិចារណាត្រៃលក្ខធម៌ទេយើងត្រូវការព្រមលោកអញ្ចឹងកំទៅអីថ្ងៃហ្នឹងវាយូរហើយត្រៃលក្ខយោផ្លូវពិចារណាត្រៃលក្ខដើម្បីស្ទាក់ផ្លូវនៃព្រហ្មលោកសំចតត្រឹមសន្តិទៀតឋានទេវលោក6ជាន់សិនបញ្ញទូទៅគេច្រើនទៅឋានតោះសិតឋានហ្នឹងស្ងប់ស្ងាត់ល្អមិនរញ៉េរញ៉ៃគេធ្វើបន់ខ្លះណាស់លោកអេហើយចោះថ្ងៃអង្គុយធន់ហ្នឹងបន់តិចណាស់គួយធွာយើងអត់បានធ្វើទៀតហេណែទៀន100ស្ទះព្រឹកមើលតែក្នុងរឿងធ្វើទៀនហ្នឹងណាធ្វើ1000ដងអត់បានស្មើអង្គុយសមាធិអត់គ្នាគេធ្វើទៀនហ្នឹងណាពួកអីវាខ្វល់អារម្មណ៍ច្រើនវាពាក់លីពោតច្រើនវាខ្វល់ចិត្តច្រើនហើយចិត្តអត់ស្អាតទេអត់ស្អាតទេពេលខ្លះទៅក៏ធ្វើអ្នកល្អបានចំអ្នកល្អទៅក៏រឿងបានអានិសង្ឃបន្តិចទៅជួនកាលទៅធ្វើទៅមិនដឹងពីស្អីស្អីជួនកាលទៅបានទៅទាស់ចិត្តទៅទៀតធ្វើមិនត្រូវចិត្តទៅទៀតអញ្ចឹងគេអាចិត្តនឹងក៏ល្អទាំងអស់ដល់នេះបនរបស់យើងអង្គុយសមាធិនេះដល់ភ្នែនណាក៏ចិត្តស្អាតដល់ភ្នែនណាក៏បរិសុទ្ធភ្នែនណាក៏មកសុទ្ធបនខ្លាំងជាងនៅឆ្ងាយណាបនមិនមែនសំកល់ទៅលើរឿងធ្វើទៀននឹងច្រើនបានបនច្រើនទេគាត់យើងគាត់ធ្វើចិត្តឲ្យស្ងប់បាច់រោអីយើងនឹងបាច់តែនឹងបនមិនបាច់តែគាត់ដាក់ស្ងប់ហើយបាច់រោទៅដល់ណាទៅដល់ណីស្អីទៀតវាបើបានតែឲ្យតែស្ងប់បានជាប់នោះគឺវាពិសេសហើយវាខ្លាយតែស្ងប់ហ្នឹងតើធ្វើតែស្ងប់មួយម៉ោងទល់មួយម៉ោងធ្វើតែស្ងប់មកស្ងប់ហ្នឹងទៅវាចេះឈានវាគាត់ចេះទេក្នុងធម៌ទាំងអស់គឺគោលបំណងគឺស្ងប់ទាំងឯងមិនតែស្ងប់នឹងហើយប៉ុន្តែគាត់តែចង់ថានៅពេលណាដែលយើងបានស្ងប់ហើយយើងចង់ថាបង្កើតនូវប្រាជ្ញារបស់យើងហើយឲ្យយើងមានប្រាជ្ញានៅបន់កសលកម្មតែខ្លាំងយើងសិក្សាកម្មដ្ឋានតបើសិនជាឧបនិស្ស័យយើងមានជាទៅប៉ុន្តែទីបញ្ចប់ក្នុងកម្មដ្ឋានទាំងអស់គឺនៅតែស្ងប់មួយម៉ាត់ដូចនេះគឺក្នុងគោលបំណងសម្រាប់ឲ្យបានស្ងប់ទាំងអស់ទេកម្មដ្ឋានទាំងអស់នោះគឺសុទ្ធតែជាឧបាយសម្រាប់ធ្វើចិត្តឲ្យស្ងប់ទេហ្នឹងចឹង
្ងប់ទៅចិត្តឲ្យស្ងប់តាហ្នឹងគេចង់បានបញ្ញាទៀតអូខ្ញុំក៏ណាស់ចង់បានស្ងប់ទៅអ្នកទៀតបានហ្នឹងហើយទៅស្ងប់ថាបានទៅទៀតហ្នឹងតាអូបានស្ងប់បានថាវាអត់តែមានបញ្ញាទៅរុករោស្អីប្រមាណកការៈសំខាន់ហ្នឹងបានលើទៀតណៃនេះអត់នេះបានព្រោះកការៈវាឃើញណាស់ឃើញហ្នឹងវាយើងអត់បានលើទៀតមកយើងឃើញឃើញបានត្រឹមតែឃើញហើយបានត្រឹមតែស្ងប់នៅក្នុងនោះគឺអត់យកត្រៃលក្ខយកមកវិសាណាទេនៅក្នុងរូបព្រំមកអត់បានទៅយើងបានថាដល់ស្ងប់ទេគេបានឲ្យស្ងប់តែដើម្បីចាំស្ងប់ហើយវិសាណាត្រៃលក្ខស្ងប់ហើយវិសាណាត្រៃលក្ខស្ងប់អូស្ងប់វិសាណាត្រៃលក្ខប៉ុន្តែអត់បានទៅរោស្អីផ្សេងទៀតគ្រាន់វិសាណាត្រៃអូដល់តែពេលវិសាណាត្រៃលក្ខអត់មានទៅរោអីទេក្រៅតែគេគិតវិសាណាត្រឹមឲ្យឃើញមិនទៀងក៏ជាទុក្ខអនត្តាមិនបោះខ្លួនដល់ប៉ុណ្ណាតែប៉ុណ្ណឹងក៏បានដែរអូនឹងចាំនៅពេលណាដែលចិត្តស្ងប់ហើយគឺចិត្តនឹងពិចារណាចោះទៅត្រៃលក្ខធម៌ទាំង3ហ្នឹងនឹងចឹងណាបាទអូអាគាត់ស្ងប់ហើយគាត់ស្ងប់ហើយខ្ញុំបើវិជានៅក្នុងកុសលវាមានកាមវចរៈកុសលមិនចឹងណារូបាវចរៈកុសលរូបាវចរៈកុសលលោកតរៈកុសលកុសលធម៌ជាកាមវចរៈកុសលក៏យើងនិយាយទៅតាមគណៈចិត្តតតាមមហាកុសលជាគេថាជាបែបនៃកសោតវាតកតងនៅក្នុងទានសិលភាវនាធម្មតាហ្នឹងអញ្ចឹងមកនិយាយនៅក្នុងកិច្ចដែលប្រកបក្នុងការធ្វើទានវាតកតងក្នុងមហាកុសល8អញ្ចឹងណានៅក្នុងមហាកុសល8ហ្នឹងវាជាទូកាមវិជ្ជរកុសលហើយបើប្រកបកុសលធម៌ជាកាមវិជ្ជរកុសលនៅក្នុងយើងអង្គុយបដិបត្តិនេះក្នុងគណៈចិត្តដែលយើងអង្គុយចម្លានធម៌គណៈចិត្តខ្លះទៅក៏ស្ងប់ស្ងប់ហើយក៏មិនតាំងនៅជុំកាលទៅក៏តាំងទៅបានយូរជុំកាលទៅក៏ឆាប់រលត់ទៅវិញទៅអាហ្នឹងគណៈចិត្តហ្នឹងដែលមិនតាំងសុទ្ធហ្នឹងគឺជាកាមវចរៈកុសលកាមវចរៈកុសលក៏វាការរលត់ការរលត់ហ្នឹងគាត់តាំងមកនឹងកាមវចរៈបានដែរតែនិយាយឲ្យចាំថាគណៈចិត្តរបស់យើងនៅញាប់ញ័របាទនៅពេលណាគណៈចិត្តរបស់យើងនៅញាប់ញ័រគឺគណៈចិត្តហ្នឹងជាកាមវចរៈសង្ខវាកើតបាក់កើតបាក់វាអត់ដូចថាមកម៉ៅវាអត់ឆ្ងប់រហូតដល់ម៉ៅហ្នឹងហើយវាអត់ហ្នឹងហើយវាអត់ខ្យល់ធ្លាក់អត់ខ្យល់អីវានៅវាថាស្រឹបនៅនឹងម៉ាត់រហូតអត់ទេអត់ទេអាហ្នឹងគឺរូបាវចរៈកសលហើយឡើងដល់លំដាប់រូបាវចរៈកសលឡើងដល់កសលលំដាប់ទី2ហើយលំដាប់ទី2បានន័យថាក្នុងពេលហ្នឹងគឺចិត្តរបស់យើងចោះសុបចិត្តរបស់យើងគឺឡើងកាន់អបណាហើយរឹងមាំហើយថារឹងមាំហ្នឹងគឺវាផុតអំពីកាមាវចរៈកសលកាមានៅក្នុងអបចារៈឈានអបចារៈហ្នឹងអញ្ចឹងហើយបងហ្នឹងហើយកាមាវាងាប់ទៅស្ងប់ទៅហើយវាមិនមែនស្ងប់អស់ហាក់ស្ងប់ហើយវាមកវាវិញហ្នឹងស្ងប់ហើយវាអត់នឹងអត់នឹងទេបាទចាំនិយាយភាសាមកថាស្ងប់ហើយអត់នឹងហ្នឹងហើយស្ងប់ហើយនឹងរហូតបើថាយើងនឹងរហូតនឹងរហូតអបណាអានឹងរហូតហ្នឹងគេអបណាគេថាមកម៉ោងទល់មកម៉ោងជាប់នៅនឹងក៏នៅជាប់នៅនឹងនៅមាត់នៅជាប់នៅស្ងប់ឈឹងនឹងឲ្យមានបែកចេញសោះក៏ក៏ហ្នឹងហៅថាអបណាអបណាហ្នឹងការតម្កល់មមការតម្កល់សុខការតាំងនៅមកដេញតម្កល់មមដែលថាសុខមាត់មែនទេមាត់យូរយូរមាត់ទៅខ្លួនហ្នឹងមាត់ឲ្យឆ្លងចឹងទៅជើងអីហ្នឹងដៃអាលេងសុពលលេងស្ពឹកអស់វាទៅហើយឆ្លងដូចបាត់អស់ទៅ
ណាចាប់ដែរតែតោងតោងឈោមចាប់អបណាហើយនឹងចឹងដល់ហ្នឹងគឺជាលំដាប់នៃរូបាវចរៈកុសលអានឹងយើងចេះប្រកបចិត្តយើងដែរកុំអោយចេញកុំអោយចេញអស់ស្ងប់ស្ងប់ស្ងប់នឹងដែរកុំអោយចេញកុំអោយចេញដូចថាកតាវាចាក់ចំចេញយើងទាញមកថាកុំអោយទាញកុំអោយចេញអោយនៅស្ងប់ហើយឡើងពីលំដាប់នឹងទៀតបញ្ជូនចិត្តទៅកាន់អរូប4ទៀតដែលជាអរូបាវចរៈកុសលអានឹងវាតាមលំដាប់ទៀតហើយផុតពីលំដាប់អរូបាវចរៈកុសលបានចូលទៅដល់លោកុត្តរកុសលលោកុត្តរកុសលគឺចង់និយាយថាកុសលធម៌ដែលយើងបាននៅការសម្រេចនៅសោតាបត្តមិសោតាបតិផលចំពោះអង្គដែលយើងបានអត្តមស្ងប់ថាអីទៅអត្តមស្ងប់នោះហើយបានអបណាអបណាអបណានឹងគឺជាលំដាប់កុសលទី2រូបាវចរៈកុសលអានោះគេហៅត្រៃលក្ខណ៍ណាទៅឯងត្រៃលក្ខណ៍យ៉ាងណាមកលក្ខណោបនិស្សិនវិញមិនហៅត្រៃលក្ខណ៍ទេអានឹងហៅអបណានៅពេលដែលយើងតាំងសុបយើងស្ងប់នៅមមដល់តាហៅត្រៃលក្ខគឺចិត្តដែលយើងគឺតោងគិតពិចារណាវិញពិចារណាឃើញដោយប្រាជ្ញារបស់យើងនៅអត្តភាពរបស់យើងលក្ខណៈនៅពិចារណាលក្ខណៈស្អីមួយត្រៃលក្ខធម៌គឺអត់ចង់និយាយពីការលំកល់អញ្ចឹងឲ្យចង់និយាយពីការពិចារណាពិចារណាដោយលក្ខណៈយកលក្ខណៈយកមកពិចារណាលក្ខណៈដូចជាឃើញខ្យល់កាត់ឡើងហើយលត់អស់ទៅសូនទៅវិញឬក៏យើងឃើញសក់ហើយបាត់ទៅវិញឃើញកាត់ឡើងហើយវារលត់ទៅវិញខ្យល់កាត់ហើយក៏រលត់ទៅវិញបែកគ្នាទៅវិញវាប្រែប្រួលមិនទៀងចុះដូចយើងពិចារណាថាអស់ទៅសូនទៅក៏វាឃើញអស់ទៅសូនទៅឃើញអស់ហ្នឹងហើយហ្នឹងហើយអាហ្នឹងត្រៃលក្ខឲ្យហ្នឹងព្រោះអស់ទៅសូនទៅហ្នឹងកណ្ដាលពួកខ្ញុំក៏ថាពីមុនខ្ញុំចេះតែពិចារណាអស់ទៅសូនទៅអស់ទៅសូនទៅវាអស់ដែរហ្នឹងវាអត់មានស្អីសោះវាលិញវាលិញទៅពាក្យអាអស់នឹងខ្លួនអស់ទៅទាំងហើមអីទៅអស់ចេះពិចារណាមិនដឹងចេះចេះអស់គ្រូវាអស់ទៅសូនទៅតាមទេហ្នឹងអើរហូតអស់ទៅសូនទៅអស់ទៅសូនទៅហ្នឹងអស់មែនវាអស់មែនអីហ្នឹងហើយវាអត់មានអីវាបាត់អស់ហើយបាត់អស់លិញទៅនៅតែហើមយើងលលាយនឹងអូហ្នឹងណាអាហ្នឹងពិចារណាត្រៃលក្ខណ៍ហ្នឹងអូហ្នឹងហើយត្រៃលក្ខណ៍ហ្នឹងខ្ញុំកណ្ដាលធ្លាប់ពិចារណាអញ្ចឹងហើយចូលបស្សនាហ្នឹងអញ្ចឹងតែពិចារណាទៅឃើញអស់អត់លិញអញ្ចឹងអស់អូបើពិចារណាឃើញបើអស់ពិចារណាឃើញតែពិចារណាហ្នឹងហើយដែលតាមយើងវាមកជាលក្ខណៈក៏អស់ទៅសូនទៅក្នុងការប្រែប្រួលនៅក្នុងការមនុស្សក្នុងមកបញ្ជាវាអស់ទៅសូន្យទៅកើតក៏តាំងឡើងរបស់វាអស់ទៅវិញក៏ជារបស់វាពួកខ្ញុំកថាពិចារណាហ្នឹងហើយឈ្មោះថាត្រៃលក្ខណ៍ពិចារណាអញ្ចឹងទុក្ខសត្វហើយពិចារណាដូចថាភាពដូចជាមានពពុះទឹកបែកហើយព្រាយក៏បាក់ទៅវិញទៅទៅអាហ្នឹងហើយត្រៃលក្ខណ៍ហ្នឹងហើយត្រឹមត្រូវទៀតឆេះហើយថាអស់ហើយគូសាប់បាត់ដល់អស់ទៅវិញដល់មើលយូរអូនេះភាពដែរភាពដូចថាវាដូចថាវាមិនមានន័យមានខ្លឹមសារភាពអស់ទៅនឹងសូន្យទៅអស់អស់នេះអូចាណាអញ្ចឹងស្អប់អស់ហ្មងអស់ហ្នឹងហើយហ្នឹងហើយតោងយកត្រៃលក្ខធម៌ហ្នឹងត្រឹមត្រូវចាណាកណ្ដាលចាណាអញ្ចឹងឯងគឺអស់មែនតោងអត់យល់តែកន្លែងហ្នឹងគួរអស់អីដែរហ្មងហ្នឹងហើយត្រូវហើយតោងធ្លាប់ធ្វើអញ្ចឹងអូហ្នឹងហើយត្រឹមត្រូវហើយអញ្ចឹងមិនគេហៅថាបត្រៃលក្ខណ៍អូត្រៃចាំយល់អីចឹងលែងដល់គោកទៀតហើយពួកវាដឹងពីមុនស្អីណាស់ត្រៃលក្ខណ៍ស្មងស្មងស្ពើងត្រៃលក្ខណ៍អត់ដឹងអ
អត់ទៅស្មានតែគេបាត់អាណាបាសតិហ្នឹងគេថៅត្រៃតែឲ្យចោតមុនតកូលហ្នឹងអត់ដឹងថាគេប្រចាំណាអញ្ចឹងហើយខ្លាចអ្នកអីអត់ដឹងខ្លួនណាចុះសក់លុងទៅគេប្រចាំណាអីតែសក់លុងវិចារហ្នឹងគឺពិចារណានៅបដិកោហ្នឹងក៏ត្រៃលក្ខណាត្រៃលក្ខណាតែក៏លើឃើញជារបស់គូផ្ពើមល្អើមចេះស្អាតអីចឹងទៅកាត់ឡើងហើយក៏បោះទៅសូនទៅដែរហើយតែស្អីក៏ត្រូវផ្សាយលក្ខណៈតែគេចេះឲ្យស្អីប្រចាំព្រោះហ្នឹងសំខាន់និយាយចាំទៅពីរបានហើយឃើញតាំងចិត្តឲ្យស្ងប់បានចិត្តស្ងប់ហើយពិចារណាត្រៃលក្ខណៈអស់ទៅសូនទៅហ្នឹងហើយបន្តពេលប្រចាំណាហ្នឹងស្រីហ្នឹងណាស្រីព្រឺព្រឺហើយគឺថាបាក់បដោយហ្នឹងអស់ទៅសូនទៅអ្នកគ្នាព្រឺព្រឺស្រីហើយអស់លិញឃើញបាក់អូហ្នឹងហើយត្រៃលក្ខធនហ្នឹងស្រួលទេស្រួលចាំមួយឲ្យស្ងប់មួយឲ្យចិត្តស្ងប់អាហ្នឹងនៅក្នុងសមាធិឯងហ្នឹងហើយសង្ខៈណាតើយើងពិចារណាស្អីដល់ឲ្យតែតាំងចិត្តពិចារណាចូលក្នុងឧបាសនាហ្នឹងចុះបាញ់ខ្ញុំឆ្ងល់ខ្ញុំបាត់ខ្ញុំតែប៉ុណ្ណឹងទេអូយល់ឡើយពីមុនដាក់ហេតុពិចារណាពិចារណាចេះតែខ្លាចអារម្មណ៍យើងដេញថាចូលបាត់សក់ថាអ្នកណានោះស្អាតថាអីណាមិនមានច្រើនខ្លាចបែកស្ពេងខ្លាចអីណាអត់ទេយើងមានផ្លូវស្ដាប់ច្រើនយើងមានផ្លូវសួរអីច្បាស់ហើយយើងអត់មានស្អីទេព្រះអង្គគ្រូបង្រៀនមករាប់រយរាប់ពាន់សែនអត់ដែលថាឃើញថាបាក់ព្រៀតតាមព្រះអង្គខ្ញុំអត់ទៀតដៃទៅដៃចាំងហើយអត់អីទេហ្នឹងហើយត្រឹមត្រូវហើយបាទហ្នឹងណាហើយយើងនឹងធ្វើស្អីចាំនេះឯងធ្វើអីឲ្យធ្វើស្អីឲ្យខ្ញុំស្អុយយីមកមើលពីសក់រោមកចោឲ្យតែតែអានឡាមបាក់ដឡាមហើយមកពណ៌សម្បល់សំខាន់ត្រង់ត្រីយកប្រមាថាសន្តានហ្នឹងចង់និយាយសន្តានហ្នឹងយ៉ាងម៉េចប្រមាថាខ្លើមរូបរាងខ្លើមយ៉ាងម៉េចសួតសួតយ៉ាងម៉េចឆ្អឹងវាឆ្អឹងហ្នឹងយ៉ាងម៉េចហើយដល់ពណ៌ខ្លើមពណ៌អីសួតពណ៌អីគេទេមិនចឹងចុះព្រះអង្គមើលយើងរកតំដៃនេះឃើញពណ៌ឃើញត្រង់ត្រីឃើញស្អីរួចហើយចាំតែអញ្ចឹងឥឡូវនៅឯនៅក្លិននៅតែក្លិនទេឥឡូវអូអាក្លិននេះនៅតែក្លិនបើថារឿងត្រង់ត្រីពណ៌សវលអីមើលរួចអត់ឥឡូវអូក្លិនគាត់ឃើញក្លិនហ្នឹងហើយមិនឲ្យឃើញទេក្លិនហ្នឹងគឺអត់ធំក្លិនអូប៉ុន្តែប្រចាំណាខ្លួនឯងថាមិនស្អប់នេះវាដោះជាប់ចេញពីសាច់ក្បាលអាសាច់ក្បាលនឹងបែកយើងអាខ្លួនវាខ្វាន់មួយទឹកអត់មានទឹកថ្ងៃគប់ស្អុយអីចឹងទៅអានេះសក់នឹងចេញមកស្អាតអត់ទេអានេះយើងគ្រាន់តែពិចារណាតែចាណាទៅនឹងពិចារណាឲ្យធំហ្មងធំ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 ក្លិនរបស់អាការៈ32នឹងតែម្ដងអត់មានពិចារណាចឹងពិចារណាឧបមាថារបស់នឹងវាជោគជោក្នុងចាមួយតែយើងហ៊ានទៅពិចារណាអានឹងចាណាខាងក្រៅចាណាជើងឲ្យវាធំក្លិនយើងចាណាមិញហ្នឹងវាត្រូវហើយចាណារឿងអាហ្នឹងចូលបដិកូលទេមិញហ៎អាធ្លាក់ចូលចានហើយគូពើមគូដើមអាហ្នឹងបដិកូលវាអត់ល្អទេប៉ុន្តែចង់ថាឲ្យអង្គុយហ្នឹងគឺពិចារណាឲ្យឃើញឲ្យរកនៅខ្លាំងរបស់វាតោះរកខ្លាំងរបស់វាចាណាឲ្យរកឲ្យថកតាអាហ្នឹងខ្លាំងយ៉ាងម៉េចចឹងណាខ្លាំងក្បាលខ្លាំងក្នុងតោះតោះតោះហ្នឹងហើយតែចាំពិចារណាអញ្ចឹងរោគខ្លឹងម្ដងមិនទៅកើតកាស់តែចាំធុំទៅយើងឃើញព័ត៌ណាព័ត៌ឃើញណាមើលឃើញឃើញហ្នឹងហើយឥឡូវរោគខ្លឹងមិនតែខ្លឹងទេអើបាទទៅពិចារណាខ្លឹងទៅពិចារណាខ្លឹងពីអ្នកនេះអានេះខុសពីអានេះខ្លឹងមិនឆ្ងាយណាស់ណាស់ណាស់ខុសទេតា
ទេក្លិនយើងអាររអារខាងក្រៅហ្នឹងបែកខុសក្នុងក្រុងវិច្ឆ័យស្អាតអូហ្នឹងហើយវាក្លិនយើងបែកយើងក៏វាផ្សេងអីអត់អាហ្នឹងអាហ្នឹងវាចេញមកហើយចេញមកហើយវាផ្សេងទៀតក្នុងអាក្នុងវាផ្សេងអាក្រៅក៏ផ្សេងអាយើងបែកយើងទៅធំមិនតប់ឯណាផ្សេង